នេះគឺជាប្រវត្តិរូបកីឡាករដែលខ្ញុំបានជម្រាបជូនដល់ប្រិមត្តទូតសនិកជនបាទហើយលោកអញ្ញាកដាកំពុងតែជម្រាបជូននៅលក្ខន្តិកៈហាមវាយប្រាប់ការពីនេះគឺជាគូម៉ាហ្វៃដែលជាគូទី1ការប្រកួតអន្តរជាតិរវាងកីឡាករនៃប្រទេសជាតិចក្រកម្ពុជាប៉ះជាមួយនឹងកីឡាករមកពីខាងប្រទេសជាតិចក្រថៃអេលីតប៊ីជេតមង្គលក្រហមមង្គលឃីវដៃមុនដែលប្រសិនមកកីឡាកររូបណាអាចផ្ដួលគូប្រកួតនៅក្នុងនាទីណាមួយរយៈពេល9នាទីមួយទឹកនោះនឹងទទួលបាននូវទឹកប្រាក់រង្វាន់បន្ថែមចំនួន800,000រៀលបាទសូមស្ងៃកណាមកសាទរដល់កីឡាករទាំងពីរឲ្យខ្លាំងខ្លាំងបាទបាទអេលីតប៊ីជេតនេះគេធ្លាប់ឡើងសាយវៀនមកហ្វាយខេមបូឌៀឆ្នះឡាញ់ផ្លាសង្គមឆេស្រាប់ចូលកែកមុនមកលីវិចិត្រជួយកូនមកលីវិចិត្រអេយ៉ាអេឡៃនេបាទអេលីវិចិត្របាទបំរុងបាទស៊ីនាទីទី1ឬក៏យ៉ាងណាបាទអំឡុងពេលនៃការប្រកួតកីឡាករអាចប្រើបានដៃជង្គង់កែកហើយក៏អាចប្រើបានឃ្លេដែរបាទហ្វាយលក្ខណៈពិសេសបាទកីឡាករថៃនេះក៏បំណយដែរណាអេលីវិចិត្រថាគុំឲ្យលីវិចិត្រនោះជឿចាប់បានមុខតបដាហើយអត់បាននោះទេបាទប្រវត្តិនៃការប្រកួតរបស់គេមានរហូតដល់80ដងអេលីតទី7បាទតែ54ដងនោះទេប៉ុន្តែលទ្ធផលនៃការប្រកួតអើយប្រាប់ហើយមិនទាន់រួចប្រួតថាមិនធម្មតា2 3 4 5 6 7 8បន្តការប្រកួតទៀតខ្ញុំប្រាប់ហើយថាកីឡាករខ្មែរបន្តទៀតមិនធម្មតានោះទេបាទវត្តប្រសាទនៃការនេះអាកាចោលអីអើយបាទដល់ប្រាប់បន្តឯងរហូតដល់800,000រៀលវាស្មើនឹង2ចំណុចនឹងសំខាន់អីគេរបស់អេលីតជាតិហ្នឹងកែងផ្ដាច់ប្លុកនេះគឺមិនមែនតែវាយដួលទេក្រាកែងបោះរបស់លីវិចិត្រកែងហោះរបស់លីវិចិត្រជួយកូនរបស់លីវិចិត្រតាមគ្រាទៅមកកែងរបស់លីវិចិត្រកីឡាករប្រគល់ក្រហមនៃប្រជាជាតិកម្ពុជាយើងបាទអេលីតវិចិត្រតាមការមកចាប់ជើងជាប់ឆ្វេងស្ដាំរបស់កីឡាករដៃប៉ូដេវដៃប៉ូដេវបាត់ជួយកូនរបស់ដៃប៉ូដេវតាមកាច់ជួយកូនរបស់ដៃប៉ូដេវលោកអញ្ញាកដាមិនសៃហេចាប់អបែកបាទតោរបស់លីវិចិត្រឆ្វេងស្រាររបស់លីវិចិត្រអួយដៃស្រាររបស់លីវិចិត្រប្រសេរបស់លីវិចិត្រអួយជើងរបស់លីលីវិចិត្រឆ្វេងស្រាររបស់លីវិចិត្រតាមចូលរបស់ដៃមួយដែរកែរបស់លីវិចិត្របាទទឹកប្រាក់រង្វាន់800,000រៀលបាទទៅលើកាលករូណាអេលីវិចិត្ររឿងមួយក៏ដាក់មុនអែលចាអូពិសេសមែនតើចំណេញកងរំពងពេញទីជោគខ្សែពួនកែងរបស់លីលីវិចិត្រតាមចូលរបស់ដៃមួយដែរអត់របស់ដៃមួយដែរបងដៃកែងរបស់លីលីវិចិត្រជុំគុករបស់ដៃមួយដែរចូលរបស់ដៃមួយនេះតាមគ្រាជាប់កាច់តាមចាប់របស់លីលីវិចិត្រមួយបាត់របស់លីវិចិត្រហេចរារបស់ដៃម្ដងហើយបាទបាញ់ឈប់នេះអូហូយ End of the match បាទសម្រាប់របស់ប៉ាវ៉ៃ Our referee decided to stop the match មិនអាចរង២ដងពេលតែមួយឥឡូវនេះកីឡាករមកពីការប្រទេសជាតិចាថៃតាមបានជ័យជម្នះទៅហើយបាទសូមប្រកាសជូនអ្នកដែលទទួលបានដូចនេះអស់បាទអធិស្ឋានបាទសូមទស្សនារបៀបទីជឿមកតិចសិនចាជ្វេងរបស់អេលីវិចិត្របាទវិចិត្រកន្លែងនេះអស់កម្លាំងមែនទែនវាយកីឡាករដៃមុនដែរបាទតោះតែអស់ខ្លួនឯង
Chalo. Ôi. Sao sang. Agun, LED. Bà xong bà ca chun lát đập hòl, chun lo cái lạc cô. Ok. Bà Diamond đeo. Bà chuộc đoàn lên đây. Bà xong to bằng tay dân. Bà bom bôn tu sinh chân bói chương control tràn mẹn tên. Bà ca bà cút âm bánh mình. Sebab kalau kau naik cikgu bisa dimulai. Sop senai. Kalau kau bong kukil Diamond Dale. Tutup man cuy cintai dalam kalau kau Elite Richard. Mobikan kelab penka kun kemai. The winner of this match is the blue corner from Thailand, Diamond Dale. Alah ni sop saya karai rambut cik pelajun dan perangguan. Bapi mafai. Nyak naik pedul ku berkut al selam. Cứ chung đuôn bằng mấy sign real bạn. Bạn, anh chàng cái này. Bạn đi cứ chung tích bạc rung quan. Bạn bì mà phải, để bạn bắt đầu chung. Bạn đo cái lá có, đại tụ bạn nơi chơi chung nè. Bạn xâm ra, bạn cú bì xe, đại chơi cú tìm mươi ra bỏ chừng. Bạn Diamond Dale, xuống xâm lấy thật ra bỏ xa tô, cái lăng lăng mươi tiết bạn. Ok. Bạn, ở gần trán. Bạn, lô lô xe này nghe nhá chứ tìm mệt rầy. Bọn tay tiệt, tu xe này.